អាចឧត្តមពេញពូនីរដ្ឋមន្ត្រីក្រសួងសាធារណការនឹងដឹកជញ្ជូនជួបសំណេះសម្ដាល់ជាមួយថ្នាក់ដឹកនាំមន្ត្រីរាជការនៃមុនទីសាធារណការនឹងដឹកជញ្ជូនខេត្តកំពង់ឆ្នាំងអាចឧត្តមពេញពូនីរដ្ឋមន្ត្រីក្រសួងសាធារណការនឹងដឹកជញ្ជូនអាណត្តិទី5នេះថ្ងៃទី13ខែកញ្ញាឆ្នាំ2023បានអញ្ជើញជួបសំណេះសម្ដាល់ជាមួយថ្នាក់ដឹកនាំមន្ត្រីរាជការនៃមុនទីសាធារណការនឹងដឹកជញ្ជូនខេត្តកំពង់ឆ្នាំង នៅក្នុងពិធីជួបសំណេះសំណាលមានការអញ្ជើញចូលរួមពីសំណាក់លោកឈិនសិងួនអភិបាលរងខេត្តកំពង់ឆ្នាំងនិងលោកឆៃលីភាប្រធានមន្ទីរសាធារណការនៃដឹកជញ្ជូនខេត្តផងដែរមានប្រសាសន៍នៅក្នុងឱកាសនោះលោកឆៃលីភាប្រធានមន្ទីរសាធារណការនៃដឹកជញ្ជូនខេត្តកំពង់ឆ្នាំងបានរៀបការជួនអំពីវឌ្ឍនភាពថ្មីនៃវិស័យសាធារណការទាំងការផ្តល់សេវាសាធារណៈនិងការស្ថាបនាសាងសង់និងការជួសជុលនៅក្នុងភូមិសាស្ត្រខេត្តកំពង់ឆ្នាំង គឺបានអនុវត្តជាប្រចាំដោយធានាបាននៅប្រសិទ្ធភាពនិងគុណភាពព្រមទាំងទទួលបានការគាំទ្រពីសំណាក់ប្រជាពលរដ្ឋឬការផ្តល់សេវាសាធារណៈផងដែរមានប្រសាសន៍នៅក្នុងឱកាសនោះលោកឈិនស៊ីងួនអភិបាលរងខេត្តកំពង់ឆ្នាំងបានបញ្ជាក់ថារាល់ការអនុវត្តលឺកិច្ចការសាធារណៈទាំងដឹកជញ្ជូនមន្ត្រីតែងតាសហគមន៍យ៉ាងជិតស្និទ្ធជាមួយអាជ្ញាធរខេត្តបានយ៉ាងល្អប្រសើរនិងតែងតាបំពេញនៅរតតម្រាការរបស់ប្រជាពលរដ្ឋនៅគ្រប់មូលដ្ឋានបានតបទៅពេលវេលា ទនីបាននៅប្រសិទ្ធភាពខ្ពស់មានប្រសាសន៍នៅក្នុងឱកាសនោះឯកឧត្តមពេញពូនីរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនអាណត្តិទី7នេះបានសំដែងនៃការកាត់សោសារនិងវិបត្តិនៃខ្ពស់ចំពោះលទ្ធផលនិងសកម្មភាពការងារដែលមន្ត្រីបានអនុវត្តកន្លងមកក្នុងគោលដៅធ្វើឲ្យប្រសើរឡើងក្នុងការផ្តល់សេវាសាធារណៈជូនប្រជាពលរដ្ឋឯកឧត្តមរដ្ឋមន្ត្រីបានមានប្រសាសន៍បញ្ជាក់ថានៅអាណត្តិទី7របស់រាធានិបដ្ឋានេះ បានដាក់ចុះនៅយុទ្ធសាស្ត្របញ្ចកោនដំណាក់កាលទី1ដើម្បីធានានៅប្រសិទ្ធភាពការងារស្របតាម tilde ដៅនិងគោលនយោបាយរបស់រដ្ឋអភិបាលហើយក្រសួងសាធារណការនិងដឹកជញ្ជូនកាន់តែកម្មបញ្ឋានទីនក្នុងការអនុវត្តឲ្យបានខ្ជាប់ខ្ជួននិងមุ่งម៉ាត់បំផុតលើលើកិច្ចការងារមួយនេះដើម្បីបម្រើដល់ប្រជាពលរដ្ឋឯកឧត្តមបានផ្ដាំផ្ញើដល់មន្ត្រីរាជការទាំងអស់ត្រូវបន្តយកចិត្តទុកដាក់ក្នុងការអនុវត្តប្រកបដោយចីរភាព ដោយសារបាននូវភាពធន់ដោយពង្រឹងនូវគុណភាពនៃការសង្ខងគ្រប់ប្រភេទនៃវិស័យសាធារណការនេះជាគូដៅរបស់រដ្ឋអភិបាលដូចនេះមន្ត្រីរាជការទាំងអស់ត្រូវពង្រឹងនូវសមត្ថភាពជំនេះជំនាញតាមប្រតិបត្តិក្នុងការអភិវឌ្ឍរបស់សង្គមនៅក្នុងឱកាសនេះដែរឯកឧត្តមរដ្ឋមន្ត្រីបានបំពាក់មេដាយកាងារជូនដល់ថ្នាក់ដឹកនាំមន្ត្រីរាជការនៅមន្ទីរសាធារណការនៅដេកសញ្ជួននិងចែកជូនអ្នកថភិបាលក្នុងម្នាក់ចំនួន50000រៀលព្រមទាំងសម្ភារៈសวัสดิភាព ការរឋានចំនួន12មុខនិងកៅសុត្រជាចំនួន200បាវស្មើនឹង4តា